គ្នាវិលមកជួបខ្ញុំបាទទៀតពី Channel Video KA Channel ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់ចែករំលែកពីកលឹះមួយដើម្បីចែកជូនទៅដល់អ្នកទាំងអស់គ្នាដើម្បីកុំឲ្យអ្នកទាំងអស់គ្នាមានចម្ងល់ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីរបៀបដាក់Drak Mode នៅលើ Facebook ឬក៏ជាភាសាខ្មែរឬដាក់ពណ៌ខ្មៅនៅលើ Facebook ហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយចុចសញ្ញាកណ្ដឹងផងដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំទោះជា YouTube របស់ខ្ញុំអត់មានអ្នកមើលក៏ដោយជាកម្លាំងចិត្តរបស់ខ្ញុំដើម្បីចែករំលែកទៅដល់អ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវកុំឲ្យខាត់ពេលអ្នកទាំងអស់គ្នាយូរយើងចូលទៅកាន់ Facebook ទាំងអស់តែម្ដងទៅពីដំបូងយើងចូលទៅកាន់កន្លែងសញ្ញាចុច3នេះមកហើយបន្តមកទៀតយើងអូសមកក្រោមយកពាក្យថា Setting and Privacy នេះមកបន្តមកទៀតគឺយើងយកពាក្យថា Setting អូខេយើងអូសមកក្រោមយើងយកពាក្យកន្លែងនេះអ្នកនរគ្នាយើងយកពាក្យថា Drak Mode នេះមកហើយយើងចុចយកពាក្យថា on ហ្នឹងហើយអ្នកនរគ្នា on ទៅហើយវានឹងកំណត់ឲ្យយើងពណ៌ខ្មៅឲ្យអ្នកនរគ្នាឃើញអត់អ្នកនរគ្នានេះគឺវាចេញពណ៌ខ្មៅហើយគឺអ្នកដែលស្រឡាញ់ពណ៌ខ្មៅគឺអាចដាក់បានអ្នកនរគ្នាឃើញអត់គឺអេមែនទេគឺអេមែនទេអញ្ចឹងបើសិនជាយើងចង់ដាក់ពណ៌សវិញយើងគ្រាន់តែចូលកន្លែងដែរមកយើងយកពាក្យ Setting and Privacy នឹងដែរមកបន្តមកទៀតយើងយក Setting មកហើយទាំងអស់នេះគឺជាកលឹះនៅក្នុងការនៅក្នុងការ Setting នៅក្នុង Facebook ទាំងអស់តែម្ដងហ្នឹងហើយអ្នកនរគ្នាយើងចូលទៅ Drak Mode ដដែលយើងយកពាក្យ off មកគឺវាចេញពណ៌សវិញហើយអ្នកនរគ្នាអូខេហ្នឹងហើយអ្នកនរគ្នាបើសិនជាអ្នកនរគ្នាមានចម្ងល់អីអ្នកនរគ្នាអាចសួរខ្ញុំបានហ្នឹងហើយអ្នកនរគ្នាឥឡូវការចែករំលែករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងអរគុណដល់ការចូលរួមទស្សនាកុំភ្លេចចុច like ចុច subscribe ហើយសញ្ញាកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Video KA Channel ហ្នឹងហើយអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ